សម្រង់ទស្សនៈមាសទាំង10របស់លោក Jim Rohn ដើម្បីផ្លាស់ប្ដូរជីវិត1ជីវិតមិនមែនប្រែប្រួលដោយសារសំណាងនោះទេប៉ុន្តែវាប្រែប្រួលដោយសារតែការផ្លាស់ប្ដូរ2អ្នកត្រូវតែទទួលខុសត្រូវលើជីវិតខ្លួនឯងអ្នកមិនអាចផ្លាស់ប្ដូរកាលៈទេសៈរដូវកាលឬក៏ខ្យល់បក់បានទេប៉ុន្តែអ្នកអាចផ្លាស់ប្ដូរខ្លួនឯងបាន3ការអប់រំតាមប្រព័ន្ធសាលានឹងធ្វើឲ្យអ្នករកចំណូលបានល្មមរស់ប៉ុន្តែការអភិវឌ្ឍសមត្ថភាពខ្លួនឯងនឹងធ្វើឲ្យអ្នកបង្កើតបាននូវវាសនាមហាសាល4ពេលវេលាមានតម្លៃជាងប្រាក់កាសទៅទៀតអ្នកអាចរកប្រាក់បន្ថែមបានប៉ុន្តែអ្នកមិនអាចរកពេលវេលាបន្ថែមបានឡើយ5ប្រសិនបើអ្នកមិនពេញចិត្តនៅកន្លែងដែលអ្នកកំពុងឈរជើងទេចូលផ្លាស់ប្ដូរវាទៅអ្នកមិនមែនជាដើមឈើឡើយ6ប្រសិនបើអ្នកមិនព្រមប្រថុយប្រថានធ្វើអ្វីដែលខុសប្លែកពីធម្មតាទេនោះអ្នកនឹងត្រូវសុខចិត្តរស់នៅក្នុងជីវិតធម្មតាជារៀងរហូត7ការចែករំលែកធ្វើឲ្យអ្នកកាន់តែមានបាននៅពេលដែលអ្នកជួយអ្នកដទៃឲ្យទទួលបានអ្វីដែលគេប្រាថ្នាអ្នកនឹងទទួលបានអ្វីៗគ្រប់យ៉ាងដែលអ្នកប្រាថ្នាដូចគ្នា8ជោគជ័យមិនមែនជាអ្វីដែលអ្នកត្រូវរត់ដេញតាមនោះទេប៉ុន្តែវាជាអ្វីដែលអ្នកទាក់ទាញមកតាមរយៈការប្រែខ្លួនអ្នកឲ្យទៅជាមនុស្សដែលមានតម្លៃ9កុំបួងសួងសូមឲ្យជីវិតងាយស្រួលជាងនេះប៉ុន្តែចូលបួងសួងសូមឲ្យខ្លួនឯងពូកែជាងនេះកុំប្រាថ្នាចង់បានបញ្ហាតិចជាងមុនប៉ុន្តែចូលប្រាថ្នាចង់ឲ្យខ្លួនឯងចេះជំនាញច្រើនជាងមុន10កុំឲ្យការងារតូចតាចមកលួចយកពេលវេលានៃការងារធំដុំហើយកុំឲ្យរឿងរ៉ាវអត់ប្រយោជន៍មកបំផ្លាញអនាគតដ៏មានតម្លៃរបស់អ្នក។